បាយនៅតំបន់ណាចិត្ត ស្រុកខ្មែរយើងរដាក់ពីនេះ អូយ មកកន្លងទៅខាងខ្មែរយើង អត់ទេជួយ នឹងរង សួស្តីតោះទៅស៊ូវ៉ុនទាំងអស់គ្នាហើយឥឡូវកំពុងតែចាប់ផ្ដើមទៅស៊ូវ៉ុនពីលានយន្តហោះគឹមផូតាមរថភ្លើងហើយសង្ឃឹមថាទៅដល់ស៊ូវ៉ុននឹងបានទិញអន្សមហូបដោយសារឃ្លានអន្សមនៅពេលបុណ្យភ្ជុំបិណ្ឌយើងហ្នឹងហើយនឹងហូបម្ហូបខ្មែរខ្លះដែរអញ្ចឹងតាមដានទស្សនាទាំងអស់គ្នា។ រស់ហើយឥឡូវមានកន្លែងអង្គុយហើយឥឡូវយើងទៅជីជីបហូតពីចំណុចនេះរហូតមកដល់ឈោជីនេះហើយយើងដូរជើងហើយនេះមកឡើងនេះយូរយូរមកមុំដែរមើលច្រើនចំណតដែរ Okay, are you okay? Okay. មើលហើយខ្ញុំមានតែពីរនាក់គ្នាខ្ញុំទេ សៀមភូ សិនធូប៊ីយើងទៅអានេះហើយទៅមើលទៅមើលផែនទីអូអ៊ីដូទៅអូអ៊ីដូខុសហើយយើងមកអានេះតែវាមាននេះស៊ូវ៉ាន់ហ្នឹងនេះក្រូច័ន្ទនេះហើយបានយើងដឹងថាទៅក្រូច័ន្ទត្រូវ វាផ្លូវនឹងផ្លូវទៅ នេះក្រូច័ន្ទហ្នឹងគឺជាចំណតបន្ទាប់នេះយើងនៅឈោជីនេះកណ្ដាលនេះហ៎ឈោជីហ៎យើងទៅក្រូច័ន្ទនេះបានន័យថាយើងទិសយើងទៅនោះហើយយើងទៅអាន់សាន់តាជីអាណាមួយនោះគឺមកក្រោយនេះវិញទេ team ខ្ញុំ team ជួបសោចទៅអាន់សាន់ ថ្ងៃគេណែនាំអំពីរបៀបបើកទ្វារនៅពេលដែលមានអាសន្នហ្នឹងគេធ្វើម៉េចនេះទាញដៃទ្វារទៅដោយដែលយើងបើកធម្មតាដែរទៅ push រុញទ្វារទាញស្អីនេះដឹងតែជាអត់មានអាសន្នអីទេមែនទេមែនអត់ Okay មកដល់របស់គេរបស់ឯងអត់មក Alright, let's go. Let's go, let's go. ចុះស្លាស់អមឡាអូយ៉ាជីម៉ានចំណតទៀតណោះ យ៉ាទៅខ្លី Doors are on your left. ផ្លូវកង់ជិះរថភ្លើង ហ្នឹងហើយចង់តែខ្យល់ជីខុសអត់ដូរជើងឥឡូវមិញរត់ចង់ផ្ដាច់វិញមែនអត់ មែនគេទៅលើហើយ ឡើងលើហើយចុះមកវិញទៀតនេះយើងទៅសារី អាហ្នឹងតិចតិចណា ស្ដីបាទមកពីណាទៅណា ទៅ ទៅសុវណ្ណណា មកពីវលៀន មកពីពលានដែរ មកពីវលៀនមកពីលេខខ្មែរ អត់ទេមកជូនអ្នកធ្វើការជាមួយបងគាត់ទៅជូនគាត់ ដែរតែថ្នាក់នេះតែជូនដែរ ផ្សាយហ្នឹងតោះរៀបការហ្មង អត់ ពីរអ្នកដូចគ្នាទៀត ឡានមក ខ្ញុំគីមផោ051ដែរតម្លៃនៅតំបន់ណាណាចិត្តថ្ងៃ បើព្រីស្រុកខ្មែរយើងរដាក់ពីរី អូយ។ មិនទៅនៅពីរស្រុកហ៎បងនៅកញ្ចេះស្រុកអី ស្រុកចិត្តបុរី ស្រុកមួយខ្ញុំអត់ដែលស្គាល់បងកពតស្រុកណាខ្ញុំថ្ងៃនេះស្រុកទូខ្ញុំនៅស្រុកទូបងនេះនៅណាដឹងកើតនៅឈុកទេណា នៅកតកតនៅឈូកដែរ កើតនៅនោះ កើតនៅឈូក ហ្នឹងហើយតែឥឡូវដូរទៅនៅព្រំដែន នៅដល់មួយជិះ អាតំបន់ចំនួន អត់អត់គួរដែរដូរទីតាំងទៀតហើយចឹង ខ្ញុំជិះហួសចំណតអត់ដូរជើងកន្លែងនេះអូបាយទៅតាមអានសាន់វិញដកលុយទូ ATM មានរបស់ទិញច្រើនណាស់សិតបីជើងខោអាវតែយើងអត់ចង់ញ៉ាំខោអាវទេហ្មងចង់ញ៉ាំអីចង់ញ៉ាំខោអាវទេញ៉ាំបីជើងយើងចង់ញ៉ាំអសមយើងចង់ញ៉ាំខោអាវទៅណាទេទេ ឥឡូវកំពុងតែទិញនំខ្មែរយើងសំជ្រូកហើយនៅនំពីរមុខទៀតសំផ្អែមហើយនំមួយទៀតតិចឈ្មោះទៅហើយទិញហ្នឹងអស់លុយ40000វ៉ុនហើយហូបហើយនំគាត់ឆ្ងាញ់មែនដល់ពេលនៅនោះក៏ឃើញចង់បកហូបក្នុងនោះដែរតែចាំដល់ផ្ទះចាំហូបឥឡូវទិញរួចហើយក៏បន្តដំណើរទៅហូបហូបបាយ Let's go ច្រើនពេកហីច្រើនពេកហី ច្រើនស្អីហូបដល់អស់មកដល់នោះហើយខំខំចំណាយពេលវេលា ទិញអីខ្លះហ៎សំសំផ្អែមហ្នឹងសំអីសំចេកឬក៏សំដូង ស្នូលស្ដែក អញ្ចឹង ផ្អែម អាហ្នឹង3អាសំជ្រូក7ណាហើយនំស្អីគេនោះដំបាក់បិនខែចេកអាយតំណឹងដុំហ្នឹងចង់ហូបអី អត់ នៅក្នុងនេះសើចម្រៀងគួរឲ្យស្ដាប់ចុយទៀតវិស័យហ្នឹងជួបគ្នាទៀតហ្នឹងអ៊ំតមហ៎ចាទិញតមនៅលើហ្នឹងហ្មង សងបាទ យកអាបាក់បិននោះហូបមួយដុំហូប ហូបវិញថាចេះទៀតទឹកនេះទៀត ចែកគ្នាហូបមក ជីកម្មជី កម្មទៅរៀនផ្ឈើមក ខ្ញុំយក បង អបងតាំងលើ សាក់ มันគេហៅបាក់បិនហើយដឹងស្អីអត់ដឹងដែរ ខ្ញុំដលង ហើយយកដឡងធ្វើបងហូបឲ្យបង ចោលសាក់មួយបដៅមួយ មួយ ខ្ញុំដលង អឺ អាបាក់បិនណារងបាត់ទៅនេះដល់ខ្មែរយើងនេះដាក់ប្រឡងប្រកា ហ្នឹងមកយើងឃ្លានពេកហ្នឹងតើឲ្យហូបហូបណាថ្ងៃទេវតាដើរដីដើរដីជឿលងនេះ អត់ភេងទេមែន អត់ហើយខ្ញុំនេះភ័យខ្ញុំ តិចតិច ចេញមកនេះអ្នកផ្លុំកម្មានេះ គីឡូមួយ ហ្នឹងបង គីឡូមួយគាត់ទុកមើលវីដេអូគេ បាន new follower one មួយនាក់ទៀតហើយបងតាឡា follow ខ្ញុំនៅនេះអូសង្ស័យអត់រស់នៅមួយគ្នារាល់ថ្ងៃ ហើយមួយតែបាននេះ ចូលហាងថៃហីបងតាឡាចូលហាងថៃហី អត់ទេ ចូលចូលហាងថៃបានអីហ្នឹង ហើយបានអីតើយើងគ្រប់គ្រងផលថៃ ចូលហាងថៃបានន័យថាចូលហាងសៀមចូល ឥឡូវបានចូលមកក្នុងហាងលក់ម្ហូបខ្មែរមួយកន្លែងហើយ voice over ដោយសារក្នុងហ្នឹងមានចម្រៀងអញ្ចឹងអត់ចង់រំខានអ្នកទស្សនាអញ្ចឹងក៏សម្រាប់ចិត្តថា voice over ទៅហើយសួរបងតុលាថាបងតុលាហូបអីពីមុខនេះសាច់អាំងចង្កាក់និងសាច់អាំងទឹកផុកតុលាថាដាក់ទាំងពីរបណ្ដោយទៅអញ្ចឹងក៏ដាក់ទាំងពីរត្មងទៅហើយក៏សួរបងតុលាហូបអីអត់ភេសជ្ជៈថាភេសជ្ជៈហូបបានតែ ABC អញ្ចឹងក៏តាមបេះដូងបងតុលាដាក់ ABC បណ្ដោយទៅ ញញឹមអញ្ចឹងឥឡូវបានមកមុខហើយនេះសាច់អាំងទឹកផុកអាស្មាទោសសាច់អាំងឆ្កាក់នេះហូបមួយជ្រក់អាហោមឆ្ងាញ់លើកមេដៃមួយលើកលើកមួយម៉ាត់ទៀតអញ្ចឹងបានលើកមេដៃអឺឆ្ងាញ់ហ៎អបសេរីខ្ញុំសាកមើលដែរមើលឆ្ងាញ់មកគេតារសជាតិមានន័យជ្រៅញឹមញឹមមិនមែនដោយសារបានហូបសាច់ទេបានហូបទឹកហ្នឹងដឹងហុំហូបបន្តិចមកកំប៉ុងហូបឲ្យបាយឆ្ងាញ់ហើយនេះសាច់អាំងទឹកផុកហ្នឹងហើយហូបមកបានហូបមួយបាយមួយអីទៅមានជីវិតបន្តទៅមុខទៀតព្រោះអត់បាយមួយថ្ងៃហើយហុំ ហូបហើយហូបអស់ពីប្រហែល100កំប៉ុងហ្នឹង អស់ពីរយ៉ាងពីរបង ជួយ OK នៅដើរត្រង់ផ្លូវទឹកខ្មៅ អស់បង ចឹងវីដេអូនេះបញ្ចប់ប៉ុណ្ណឹងជូនពរសុខភាពល្អសំណាងល្អអរគុណដែលបានទស្សនារហូតដល់ចប់ជួបគ្នាវីដេអូក្រោយ bye bye.